សូមគោរពនឹងជំរាបសួរប្រិយមិត្តទាំងអស់គ្នាជាទីមេត្រីឃើញគេកំពុងសំលៀងកំបិតហើយផ្សំគ្រឿងសម្រាប់ឆាក្តៅរួចជាស្រេចកូនប្រុសលោកអុកញ៉ាមុងរិទ្ធីបានចំណាយថវិកា 3,950,000 រៀលជួយសង្គ្រោះសត្វកន្ធាយមួយក្បាលវ័យមិនតិចជាង50ឆ្នាំឲ្យឪពុកម្តាយប្រឡែងរួចផុតពីគ្រោះថ្នាក់លោកអុកញ៉ាមុងរិទ្ធីដែលប្រិមិត្តធ្លាប់ស្គាល់គាត់ថាជាអុកញ៉ាចិត្តធរចូលចិត្តជួយគេជួយឯងនិងជាអុកញ៉ាចូលចិត្តខាងជំនាញកសិកម្មបានបង្ហោះមុននេះបន្តិចតាកតងនឹងសត្វកន្ធាយអាយុកាលរាប់ឆ្នាំមើលហើយគួរឲ្យអាណិតលោកបានសរសេរថាវេលាម៉ោង11ព្រឹកថ្ងៃអាទិត្យទី4ខែវិច្ឆិកាឆ្នាំ2018ដោយក្តីមេត្តាអាណិតស្រឡាញ់សត្វព្រៃដ៏កម្រចិត្តផុតពូជកូនប្រុសខ្ញុំម៉ុងចន្ទថុលបានសំចែកទិញយកសត្វកន្ធាយទម្ងន់39គីឡូកន្លះដែលមានអាយុកាលមិនតិចជាង50ឆ្នាំទេមើលទៅក្នុងតម្លៃ 3,950,000 រៀលដែលគេបាននាំគ្នាសំលៀងកំបិតផ្សំគ្រឿងសម្រាប់ឆាក្តៅរួចជាស្រេចទៅហើយកូនយកមកជូនប៉ាម៉ាក់យកទៅធ្វើអីក៏ធ្វើទៅស្រេចតែចិត្តខ្ញុំនិងភរិយាបានឯកភាពគ្នាយកមកប្រឡែងនៅរទ្ធីសែនជ័យដើម្បីថែរក្សាការពារទុកកុំឲ្យមានគ្រោះចង្រៃមកតាមយាយាបន្តទៅមុខទៀតរូបខ្ញុំនិងភរិយាសូមផ្ញើជូនបុណ្យកុសលនេះទៅដល់មនុស្សដែលចេះមានក្តីមេត្តាទាំងអស់គ្នាគួរបញ្ជាក់ដែរថាលោកអុកញ៉ាមុងរិទ្ធីក៏ធ្លាប់ធ្វើការប្រឡែងអណ្ដើកជាច្រើនក្បាលកន្លងមកផងដែរសូមប្រិយមិត្តទស្សនារូបភាពលោកអុកញ៉ានិងលោកជំទាវប្រឡែងកន្ធាយថ្មីៗនេះនិងវីដេអូលោកអុកញ៉ាប្រឡែងអណ្ដើកកាលពីពេលកន្លងទៅអរេក្នុងនេះកុំឲ្យចូលតែចូលច្រូតវាបន្លំយកអូអានេះដោះអើអូមិនចាប់ជឿជឿណាអានេះទៅអានេះទឹកក៏បានគូក៏បានដែរគូទៅផ្លូវទៅមួយនោះលើកវាអង្គន់ទៅហ្នឹងបាទដាក់ក្នុងដល់ទៅទៀតនោះដល់នោះបានអូយអូទៅមួយបាល់បាល់ទៅមកផាត់ទឹកសិនឈប់ផាត់ទឹកសិននៅអត់ក៏បងឲ្យវាចាប់បានអីសោះណាចាប់ណាទៀតចាប់ណាមួយមើលណាកុំឲ្យកុំឲ្យអាព្រឿងវាមកលួចស៊ីបាទនុនលួចនៅគាត់ដែរបងដល់នោះបាទដល់មួយហ្នឹងហើយប្រាប់ខ្ញុំតាមជឿណាហើយជាហើយឡើងណា
ើនោះតិចនៅក្នុងទឹកអត់បានទេអត់ទេគ្រូប៉ុណ្ណឹងបានវាឃើញថាលឿនខែបាទគូកំពុងរកឃើញកប់ដីចំទីបាស់នោះតែហ្នឹងតើវាកើតកាយវិញណាបាទគូពងសួរចំណាំដែរអត់ទៅយឺតចឹងមកគេចេះចាប់ឲ្យលឿនតិចមើលបងៗខ្ញុំចោះដែរពីចូលទៅសម្បុកស្វាងទឹកយូរហ្នឹង